្វាយបើអញ្ចឹងកីឡាករនៅពេលស្ដាប់បទបញ្ជានៃការប្រកួតលក្ខណៈមកខ្វាយដែលលោកគ្រូខុនសុជាតិបាទជម្រាបជូនតំបន់ដែលអាចខានបាននិងហាមមិនបានបាទអញ្ចឹងបាទប្រុងប្រយ័ត្នកុំគ្នាបរហិតI'm sorry.